ចាលាណា ចា ចាបញ្ញា អរគុណច្រើនបង ចា ឃើញដែរគេតិច4ដល់20អាចគេគ្មានតថៃមួយម៉ាត់ទេមិនលុយណាដែរចឹង គេអត់ទាន់បានចូលមែន ចានឹងអត់បាញ់លុយឲ្យផងហ្នឹង ពុកឯងនៅចាំនឹងតិចណាខ្ញុំដើររក អូយគេទៅចៅល្អ លេងទុកអីអីលោកពុកល្អណាស់បានកូននាំមកសា ហ្នឹងហើយ បងស្រីបង ដើរ បបលុយឯងនាំចោលមកយកយកយកកុំលុយអត់ទេនៅស្ងៀមបាក់ពួកជាមួយគ្នាហ្នឹងហៅមកវិញមក អឺអីចានេះ កាអានេះស្អាតតាមកឆក់ 25000 លោបានអត់ អត់បានទេចុះបឡោទៅប្រឡាក់ទៅណាគេអ្នកទិញឯងលោត្រូវមែន ប្រឡាក់មិន មានលុយទិញយកមិនចាំបាច់លោទេ អ្នកលក់អីក៏ចិត្តអាក្រក់ម៉េច ខ្ញុំលក់តែអញ្ចឹងទិញបានបានទិញបានអត់ បងថាលោតើឲ្យវាត្រូវសម្រងយក ទិញឲ្យបងស្រី ចាអូយអ្នកលក់អីសំដីផ្អែម រះសិនទេបងក្រម៉ូននោះកាយកូនកាយកែនឹងមានទាំងអស់ ចង់ទិញកាយចែកក្មួយក្មួយខ្លាំងហ្នឹងណា ចាមើលសិនណា តលេងសោកទិញចែកក្មួយកន្លែងឯងលក់កាយស្អាតស្អាតមែន មើលសិនណាបងស្រី ហ្នឹងហើយ ចាញ់យកហ្នឹង អត់ទាន់ដឹងថាប៉ុណ្ណាអត់ដឹងថាត្រូវផង ពាក់ខៅរាល់ថ្ងៃក្បាលកាចាស់ហើយហ្នឹង អូន អត់ដឹង ពណ៌សេរី ខៅមិនទៀត ពណ៌សេរីនេះលក់10ប្រហែលអូន10ប្រហែលចង់យកម្ដង10ណា ណាបង ពួកអាសេរីអាប្រផននេះ អាហ្នឹង10ខែជាង 10 50ប្រហែល55ឬក៏60 អឺ55មានតាមតម្លៃអាវបង អញ្ចឹងតម្លៃវាមួយតែ5រៀល5កែអូ ចា នឹងយកអាចចាយ10មួយមុខ10មុខ10មកយក20អាវណា ចាបងចា និយាយជាមួយគេឡើងផ្អែមនិយាយជាមួយអញដូចចាស់អាចទឹកកថា តាមចិត្តស្រឡាញ់ចង់យកទាំងអស់ហ្នឹងត្មងណា បងស្រីរួចហើយបង ចាអស់ម៉ានអូន អស់ហាវា អស់50ហ៎ចែអត់មានលុយនៅក្រៅទេណា កែនមកចា មាន scan QR ចាចាលាណា ចា ចាបញ្ញា ច្រើនបង ចា ឃើញដែរគេតិច4ដល់20អាចគេគ្មានតថៃមួយម៉ាត់ទេយកប្រមាណយកទាំងអស់ទៅចាំងហ្មងពេលឯងនេះក៏ឯងមកឈុតហ្នឹងនៅត្រាំត្រែដល់ហ្នឹងបើថាគ្មានលុយទេចេះថាត ស្អីបន្តិចគេអត់លុយស្អីបន្តិចគេអត់លុយវាចេះតែមិនហ្នឹង មិនលុយណាដែរចឹង គេអត់ទាន់បានចូលមែន ចានឹងអត់បាញ់លុយឲ្យផងហ្នឹង មើលឲ្យមើលច្បាស់មើល អត់ទេលុយខ្ញុំមានតែប៉ុណ្្នឹងអត់ដែរហ្នឹង ណែអីវ៉ាន់មិនច្រើនណាស់ណា 10អាយជាងអូ អឺ ចានៅមើលតូបឲ្យខ្ញុំផងណាខ្ញុំទៅតាមផ្លិនខ្ញុំសុំតចាណា ចាអត់អីអ ថ្ងៃ ន ថ្ងៃចាញ់ផ្លិន ចាទៅលឿនលឿន អើយអីឆ្ងល់វាដែរចូលសារហើយរាប់ម៉ោងមកឯងហៅបាយទៀតណាអីយូរ អូអូនៅចាំអីហ្នឹង អូអ៊ំចាំកូន ចាចាំកូនកូនគាត់ទៅណា វាចូលផ្សារ អូចូលសាចំបាយហ្នឹងភាសាបាយនៅ នៅផង ធំភាសាបាយទេ ហ្នឹងហើយ ខ្ញុំឃើញចាចាអញ្ចឹងខ្ញុំមិនណិត អូ ខ្ញុំនឹកឃើញថាឪពុកខ្ញុំគាត់ស្លាប់ពី3ឆ្នាំហើយ អូ យើងហើយអញ្ចឹងហ៎មុខងាត់អញ្ចឹង អឺ ខ្ញុំសំណោះហ្នឹងវាអត់មានលុយនៅជាប់ខ្លួនទៅមួយខ្ញុំទៅកន្លែងបន្លែនោះខ្ញុំដូរលុយយកជូន អូទៅនោះហ៎ ចាខ្ញុំខ្ញុំជូនបន្តិចតួចទេវាមិនច្រើនទេចាអញ្ជើញ អរគុណអរគុណ ចា ស្វាគមន៍ពុកម៉ែបងប្អូនដែលកំពុងនៅលើមហាវិថីបងណាបងទឹមចេញពីធ្វើការរោងចក្របងទឹមតែចេញពីធ្វើការអូហ្វីសបងដែលកំពុងតែត្រូវការបន្លែបងណាដែលមានសារធាតុអរកានិកបងណាបន្លែមិនមែនមានសារធាតុគីមីទេបងអាចចូលមកមើលនៅក្នុងបរិវេណទីតាំងអាម៉ាតធម្មជាតិរបស់បងបាទបងអើយមានបន្លែ100មុខមានទាំងគេហៅថាល្ពៅស្ពៃបាទមង្ឃុតម្រេចសូដាផ្លែឈើ36មុខមាននៅទីនេះទាំងអស់អូម៉ែវាពុនខ្ញុំនេះទិញអីគេនេះ brand MO brand នេះឆ្នាំមកថ្មិញ MO brand អានេះហ្វូមលាងមុខអានេះ BB cream ទិញមកចប់អានេះម៉ាស់បាត់មុខមានច្រើនណាស់អូអានេះសម្លេងជូតមុខអូណៃ cream ណែនេះអ MMO brand ហ្នឹងល្អរបស់គេអញ្ចឹងបានប្រពន្ធខ្ញុំទិញប្រើរហូតអូបង ចា គេទិញបន្លែហ៎ បាក់បន្លែ អូនាំពុកមកផ្សារទៀតពុកហ៎ ចាពុកចាពុកពុកខ្ញុំ យើងយើងចូលមើលបង ហ្នឹង ហ្នឹងអីគេ ចា ទេបងខ្ញុំលើកអានេះមកទីបងឯងមើលទៅលើកមើលបន្លែនៅខាងនេះខ្ញុំលើកអានេះមើល ចាចាលើកអត់អីទេរៀបទៅ ចូលមើលបង ពុកពុកខ្ញុំពុកពុកឯងនៅចាំនឹងតិចណាខ្ញុំដើររក យគិតទៅចៅល្អ លើកទុកអីអីលោកពុកល្អណាស់បានកូននាំមកផ្សារ ហ្នឹងហើយ កូនខ្លះអត់មានចេះនាំពុកនាំអីមកផ្សារទេ ហ្នឹងហើយ ខ្លះឲ្យពុកនៅចាំអាផ្ទះហ្នឹង ណា តែមានកូនស្រីម៉ាននេះឪ អឺឪមាន3នាក់ អូចឹងបងស្រីមិញគាត់កូនឌីម៉ានកតញ្ញូល្អណាស់ មិនកូនអ៊ំទេ អូកូនប្រពន្ធក្រោយហ៎កូនប្រពន្ធមុន អត់ទេ ចឹងអ៊ំបានប្រពន្ធចុងទៅគាត់មានប្រកូនមួយដែរ មែនទេអ៊ំចាំកូនអ៊ំចេញពីផ្សារមក អត់យល់កូនកូនហ្នឹងកូនមិន មិនកូនទេមិនកូនអ៊ំទេអ៊ំអង្គុយលើម៉ូតូ បាទ កូនអ៊ំចូលផ្សារ អូកូនអ៊ំមួយទៀតចូលផ្សារ ចូលផ្សារហើយមីអូនហ្នឹងថាមកដូរលុយអើយអូហៅអ៊ំហូបកាទៀវ អាអញ្ចឹងគាត់សុំធ្វើឪធေါ် ហ្នឹងហើយ ទឹមទឹមសុំមាញ់ហ្នឹងឯង ចាំមិញហ្នឹង អូកូននឹងចិត្តបានណា ហ្នឹងហើយ គាត់ណាសុំរាប់អានធ្វើឪធေါ်ឲ្យមកជូនលុយ ហ្នឹងហើយ បងស្រីបងកប់លុយឯងនាំចោលមកយកយកយកកុំលុយអត់ទេនៅងៀបបាក់ពួកជាមួយគ្នាហ្នឹងហៅមកវិញមក បងប៉ាគេនៅបងណាធ្វើស្អីពុកខ្ញុំហ្នឹង នៅងៀបចោលទាំងពីរ ឡើង នៅងៀប ធ្វើស្អីនេះមកតោខ្ញុំនៅឡើយនេះ អត់ទេ អើយណែធ្វើស្អីហ្នឹងឡើង អត់ទេនៅងៀប មកបងអ្នកណាយាយគេវិញ នេះចោល ចោលបោកខ្ញុំបោក នេះបានចោលពិតប្រកបហ៎ឲ្យបោះខ្ញុំមកវិញ ណែ នេះចោលពិតប្រកប ឥឡូវ អត់ពីចោលទេ របស់ដែររបស់ដែលខ្ញុំលួចហើយបានយកវិញហើយខ្ញុំសុំរួចខ្លួន អើយទៅបលី